សុំរួមតំណែងបានបើថាយើងហត់ពេកយើងទៅចេញទៅលៀងមិនបានសុកចិត្តទៅបោកគណៈខ្ញុំជូតឲ្យយើងទៀតនេះនេះខ្ញុំសុំប្រាប់ឲ្យអស់បដ ாய் អូយដែលខ្ញុំបែកពីគាត់ខ្ញុំស៊ូមិនបានណាខ្ញុំធាក់គាត់ដែលធ្លាក់ចេញពីលើគ្រែដោយសារគាត់មើលតាមអាស្អីអាទូរស័ព្ទមើលតាមទូរស័ព្ទគាត់មកសុំខ្ញុំគាត់ថាណែនាងអើយរុននឹងឯងតើកូនច្រើនណាស់រលំណាស់ឥឡូវនាងឯងចំតាត់ក្តាត់ឲ្យអញមកអញយកតាមរុនអាចវិញបានវាអូយមកអ៊ំអូយចាមកអ៊ំដល់ហើយទៅខ្ញុំអូយមកអ៊ំស្ងាត់ស្ងាត់ចាំខ្ញុំខោខ្ញុំអូយមកក្តាត់ខោអូខេដល់វិញអូយដល់កហើយចង់បានជាប់ចាអូមកខ្ញុំខ្ញុំខឹងពេកខ្ញុំធាក់គាត់ធាក់ពីលើណែក្រេទៅគាត់ថាងែងទុកឲ្យសហាយងែងឯងគ្រាន់អញសុំមិនបានខ្ញុំថាចោះចេះអញចឹងចឹងមកពីណាគាត់ថាអញមើលតាមទូរស័ព្ទអញគ្រាន់សុំបន្តិចបានហីចាដល់កអូនគួយក្រៅវិញហើយបានហ៎អាអូនអាអូននេះណាដឹងដែរមែនដឹងវាដឹងវាដឹងនៅសាច់រឿងដែរបើចង់សួរវាសួរខ្លះទៅព្រឺសបងកែភីហ្នឹងដល់កូនស្រីដែលគាត់អោបស្រាតនឹងគ្នាតាយើបើលេងពាក់ព័ន្ធក្មេងហីអេដល់កថ្ងៃនេះអឺមិនបាច់ទេដាក់តែអ្នកមីងបានហើយឥឡូវអ្នកមីងទៅទាលុយស្អីហើយចាំមិនមែនថាយើងទៅថាអីទេបើគាត់សន្តិសុខសង្ស័យរកតែលុយបងថ្លៃផ្ទះជួលនេះនៅមិនបានផងហ្នឹងអត់មានទេលោកគ្រូទឹកការប្រពន្ធថ្មីថ្មីបងគេ12000ដុល្លារយ៉ាឥឡូវឥឡូវសាឡាសួរតាមត្រង់អ្នកមីងចង់បានលុយឬក៏ចង់បានគាត់ទៅវិញអត់បានចង់បានប្តីមកវិញទេចង់បានតែលុយព្រោះអីខ្ញុំចិញ្ចឹមចៅកំព្រាកូនមួយនៅជាប់ក្នុងគុកទៀតហើយខ្ញុំសុំសួរមើលពេលដែលខ្ញុំទៅប្តឹងនៅដែលសាលាឃុំនៅបន្ទាយមានជ័យគាត់ទៀមទាណែអ្នកដែលកសិនសាកសីពីខ្ញុំតើខ្ញុំឲ្យលុយទៅគាត់នឹងមានសាកសីអត់ឥឡូវបើចង់ដឹងសាកសីនេះខ្ញុំទៀតស្អីនោះចាអ្នកដែលតើក្បាលឲ្យគាត់សុំឲ្យគាត់ចូលផ្ទះឲ្យខ្ញុំដែលលើកទី4ហ្នឹងឲ្យអស់ចិត្តមកតើឲ្យគាត់ឲ្យអស់ចិត្តឲ្យណាណីឲ្យគាត់អស់ចិត្តគាត់មើលតិចសវិតមានតិចសវីដេអូស្អីចំតិតឡើងលើហ្នឹងងាប់ខ្ញុំចង់ហ៊ានមើលយ៉ាស្អីមានវីដេអូស្អីក្នុងរឹងឯណាទៀតនោះកន្លែងនេះបន្តិចទៀតចាញ់ឥឡូវហ៎អូចាញ់ចាបន្តិចទៀតចាញ់ឥឡូវមើលសុំងាប់អត់ស្អីនេះសាក់សីកន្លែងនេះទៀតមកទេកូនទៀតតែមកកូនតិចទៀតអឺចាក់លោកអីអូខេជឿអ្នកមីងហើយតោះមកមើលហើយវានៅនេះមើលអើយណាអូនយកទុកមកឥឡូវដឹងហើយដឹងហើយដឹងហើយយល់ហើយយល់ហើយអើយដល់ពេលវេលាលុយខ្ញុំហ្នឹងឥឡូវនៅសាក់សីនៅនាងហ្នឹងណែព្រោះអីពេលដែលខ្ញុំធ្វើផ្ទះខ្វះគាត់ថាខ្ញុំយកពីមីអូនហ្នឹង10000បាតសិនទៅ10000 1លានខ្មែរសិនទៅព្រោះអីគាត់ឲ្យមកនឹង1លានបើនៅក្នុងក្រុមហ៊ុនចាំណែអាហីបើកលុយដល់ខែគាត់ប្រាប់ឲ្យអាហីដោះស្រាយយកមកឲ្យ1លាននឹងមកខ្ញុំពេលដែលខ្ញុំបានដីខ្ញុំអាឡែងទៅការ៉េ2ខ្ញុំមកយកមីអូននេះថាងតាមមកយកអស់អាលីងឯហ្នឹងចាដល់ហើយទៅបានខ្ញុំទៅប្តឹងដល់សាលាឃុំទៅប្តឹងដល់សាលាឃុំគាត់ទៀមទារដែលសាកសីហើយខ្ញុំសុំសួរមើលសុំសួរដល់សម្ដេចទេវតាបដ ாய் អីទេដល់ទេវតាអីតើណែប្តីប្រពន្ធឲ្យលុយគ្នាទៅរកស៊ីនឹងតើត្រូវមានរកសាសីដែរអីពេលដែលគាត់កោក្បាលគាត់មកលុនតួខ្ញុំហើយគាត់មិនមែនត្រឹមប៉ុណ្ណឹងទេគាត់ធ្វើគ្រប់សពដូចខ្ញុំនិយាយប្រាប់ប្អូនវិញអញ្ចឹងអូយមនុស្សប្រុសហើយគាត់ថាដល់តកូនចេញមកគាត់កោក្បាលត្បួសទៀតមិនបាច់ខ្លាចគាត់ទេលុយនឹងបកគលមកឲ្យគាត់មកព្រោះអីខ្ញុំទុកអញ្ចឹងដឹងថ្ងៃណាទៅក្មេងវាថារបស់កក្រិចវាយកទៅកវត្តចោលលេងទេធ្វើមិនមិនបាត់អស់ខ្ញុំក៏ជឿតាមប្តីឲ្យទៅប្តីទៅចាចឹងរឿងលុយ5000ចាហើយស្អីមានថងមាសក្នុងនោះទៀតថងណែមាសណែខ្ញុំធ្វើផ្ទះលក់អស់ហើយយកលក់អើយឥឡូវចេះទៅអត់ចិត្តទៅមិនទៅចង់ឥឡូវមិនបាច់ទេបើតែអត់បានហើយ ចាឲ្យតិចដល់ក្រោយគាត់មកលួងលោមអីទៀតហ្នឹងឈប់ ឥឡូវយើងទុកច្បាប់ពិសោធន៍ទៅប៉ុណ្ណឹងចាប់ទៅវាមិនបានវិញទេគាត់មានអីហើយបើថាអ្នកមីងចង់អានេះអានឹងគឺមានតែដាក់ពាក្យបណ្ដឹងនឹងឯងតាមផ្លូវច្បាប់តាមអីចឹងទៅហើយបើយើងទៅទាបើគាត់គ្មានទៅខ្វេះទៅសកត់កមិនអានឹងយើងគិតថា5000ហ្នឹងថ្លៃជួលគាត់មក មកធ្វើអីទៀតខ្ញុំអត់អត់នេះទេព្រោះអីព្រោះអីខ្ញុំអត់មានចេះក្បាច់នឹងទេខ្ញុំអត់ចេះក្បាច់ចំតិតក្បាច់ទីអត់អត់អីទេអ្នកមីងដល់កចំតិតអាយ៉ាយាយអស់ហើយដល់កថ្ងៃនេះខ្ញុំមើលឲ្យដល់កអ្នកមីងបើបើខោនឹងនៅខ្ញុំយកទាំងខោនឹងឡើងមកទៀតអេបាច់ទេទៅយកទាំងខោស្អីមកអញដល់កអញមើលក្តៅសាច់ក្តៅសាច់ឡើងញ័រមក អត់ទៅខ្ញុំនិយាយតែខ្ញុំក្រហមចាក់10ដងណា អូយក្តៅមែនតើនេះក្តៅពេញខ្លួនពេញខ្លួនតែក្តៅពេញខ្លួនមែនអាណិតពួកខ្ញុំពួកខ្ញុំនេះសិតតើ មានប្តីតើមាន តើមានគ្រួសារ ប្អូនអើយខ្ញុំដើរសួរតាំងពីក្មេងរហូតដល់ចាស់ថាប្តីបងប្អូនរាល់គ្នាមានអញ្ចឹងអត់អ្នកណាក៏គេថាអត់អ្នកណាក៏គេថាអត់ដល់ហើយមីមីមីអូនដែលនិយាយទូរស័ព្ទមិញហ្នឹងណែវាថាខ្ញុំឃើញតាចូលផ្ទះហ្នឹងណែតាមស្រួលតាប្រើថ្នាំអីហើយពេលហ្នឹងខ្ញុំឆែកក្នុងកាបូប គាត់មានឃើញទេប៉ុណ្ណឹងចាប់ហើយអ្នកមីងអារឿងកន្លែងហ្នឹងគឺចាប់ហើយណាសូមប៉ុណ្ណឹងសិនបានហើយពួកអ្នកមីងគឺគាត់មកផ្ដោតសំខាន់ហ្នឹងគឺចំណុចពាក់ព័ន្ធជាមួយនឹងលុយប្តីរបស់គាត់5000ដុល្លារហើយដូចយើងនិយាយចឹងឲ្យអ្នកមីងគាត់និយាយឲ្យបានធូរទ្រូងគាត់ឲ្យអស់ចិត្តទៅបាទមានលេខទូរស័ព្ទប្តីទេ ចាលេខទូរស័ព្ទគាត់អត់មានទេ ឥឡូវយើងបានតែប្រកាសទេប្តីរបស់គាត់ឈ្មោះថាលោកចៅវ៉ន ចៅវ៉ន ហ្នឹងហើយថាយកលុយទៅ5000ដុល្លារយកទៅអីនៅធ្វើការនេះអ្នកមីងមានតែដាក់ពាក្យប្តឹងដាក់មុខឲ្យគាត់អស់ចិត្តទៅមកដែរគាត់អស់ចិត្តគាត់នេះ ចៅវ៉នសិនសុកនៅ Netflix ណែ ហ្នឹងហើយបកមកឆ្ងាយទៅខិត យកលុយខ្ញុំណែ ហ្នឹងហើយគាត់អស់ចិត្ត គាត់បោកយកលុយខ្ញុំនេះសិនសុកនៅ Netflix ណែបងប្អូនជួយមើលណែ ហ្នឹងហើយ ផ្ទះរបស់ខ្ញុំខំសង់ក៏ដើរបង្អួតគេថាផ្ទះបកលមកឲ្យខ្ញុំដីក៏បកលមកឲ្យខ្ញុំក៏ប៉ុន្តែដីណែខ្ញុំយកមកឲ្យមើលឲ្យដីជាដីរបស់ណែអឺខាងទាហានលោកកែវអានឲ្យមកខ្ញុំទេហើយអ្នកជូនខ្ញុំទៅវាស់ដីគឺណែអឺទេមេអានអីមេអានអ្នកឲ្យប្រើឲ្យខាង ចា ទេ អត់អីទេ មកនិយាយដាក់អស់ចិត្តណា ឥ ឡូវពៀវពញាតែប្រកាសប្តីទៅហើយបើមិនមិន អឺមេមេអានហើយនឹងមេមេស្នាចាមេស្នាខាងសង្គមបង្កិច្ចដែលជូនខ្ញុំទៅវាស់ដីតើដីនឹងពិតមែនជាដីរបស់ខ្ញុំសុំព្រោះឯខ្ញុំនៅវេទនាខ្ញុំឃើញទុកវេទនាក្នុងភ្នែកខ្ញុំស៊ូនៅមិនបានខ្ញុំសុកចិត្តមកលន់តួមេអានសុំដីខ្ញុំទៅនៅមុនដំបូងមីអូនអើយផ្ទះមានមួយម្នាក់ឯងតែធ្វើមិនទាន់ណាអើយផងហើយជាស្រីទៅធ្វើផ្ទះមួយម្នាក់ឯងហ្នឹងឆ្កែចចកចេញមកទាំងស្វងខ្ញុំសុកចិត្តខ្ញុំឡើងលើដំបូលផ្ទះខ្ញុំទៅហោយំវិលមកវិញគឺខ្ញុំមិនមកទេព្រោះអីប្តីហ្នឹងវាសាហាវជាងឆ្កែចចកជាងពូវែកទៅទៀតបានខ្ញុំមិនព្រមវិលមកខ្ញុំសុកចិត្តខ្ញុំនៅជាមួយឆ្កែចចកជាមួយពស់វែកហើយតរំបានជួបមេអាននឹងសួរទៅសួរមេអានដោយផ្ទាល់ទៅពេលដែលទៅ4ដងមេអានវល់ទៅជួយច្រូតស្រូវប្រជាជនលិចលង់ទៅសារក្រោយមេនៅប្រជុំខ្ញុំគ្រាន់តែថាមេប្រជុំបើកទ្វារចាញ់ស្បែកជើងមិនហ៊ានពាក់ផងសុកចិត្តកាន់ស្បែកជើងរត់ទៅសម្ដៅមេអានដើម្បីថាអឺមេអើយសូមឲ្យខ្ញុំសូមបានផ្ទះនៅផងខ្ញុំនៅផ្ទះខ្ញុំបានទេខ្ញុំវេទនាណាខ្ញុំសុំតែនៅក្នុងព្រៃផងមេអានសុំឲ្យផ្ទះខ្ញុំនៅផងសុំដីផងដីនេះគឺជាដីសម្ដេចណែអឺសំទានរបស់សម្ដេចដីនេះគឺដីដែកចូលសន្តិភាព ចា តែខ្ញុំសុំបានហ្នឹង អូខេ ចាខ្ញុំសុំបាននៅហ្នឹង ធូរនៅធូរតិចនៅ ដាក់អស់មកហើយតែហើយទៅដល់ម៉ោងហី បាទដាក់តិចទេឲ្យអស់ចិត្តឲ្យធូរ ឥឡូវនឹងខ្ញុំសុំប្រាប់បើមេអានលើសម្ដេចជាទេវតាដែលមានមាត់ជារាជសីបានលឺសូរហើយឈ្មោះចៅវ៉ននេះក៏សុំខ្ញុំសុំតាលុយខ្ញុំមកវិញទេព្រោះអីខ្ញុំនៅចិញ្ចឹមចៅកំព្រាមួយកូនជាប់គុកទៀតសុំសម្ដេចនិងសម្ដេចនិង ហ៊ុនម៉ាណែត អូ ជួយ ចា ជួយ ទេកា តោះអូខេ ច្រើន មក ណាស់ចាហ្នឹងហើយ ចា ម៉ាក់ ជួយខ្ញុំផង ចា អ អរគុណ ហ្នឹងហើយប្រិមិត្តរបស់យើងណា អូខេ ស្រាប់បងប្អូនដែលកំពុងតែ ចា តាមតាមស្ដាប់ពីវិទ្យុ ABC បាទអរគុណបាទចឹងចប់ហើយបងប្អូនរបស់យើងណាស្រាប់អ្នកមីងគឺគាត់បានអស់ចិត្តហើយព្រោះគាត់មកនេះគឺគាត់មកប្រកាសពាក់ព័ន្ធជាមួយនឹងរឿងនេះអតីតប្តីរបស់គាត់នេះបងប្អូនហ្នឹងហើយរឿងលុយរឿងកាក់របស់គាត់អីផ្សេងផ្សេងនេះបាទដែលគាត់បានតាក់ទងមកហ្នឹងហើយចឹងយើងឲ្យគាត់និយាយអស់ចិត្តទៅបងប្អូនរបស់យើងណាហើយគាត់ក៏បាននិយាយរួចរាល់ក៏បានធូរទ្រូងធូរអីតាមហ្នឹងទៅណាបងប្អូនបាទហ្នឹងហើយអញ្ចឹងសម្រាប់ប្រិមិត្តដែលលោកអ្នកមានព័ត៌មានបន្តបន្តបាទការចូលរួមក៏ដូចជារ៉ាអាសន្នអីផ្សេងផ្សេងបាទក៏នៅតែបន្តតាក់ទងមកខាងស្ថានីយ៍វិទ្យុ ABC បានយើងរងចាំបន្ទូលលេខទូរស័ព្ទ3ខ្សែរបស់យើង ចាលេខទូរស័ព្ទ010 23 10 10 012 23 10 10 060 23 10 10ចាហ្នឹងណាបងប្អូនចាយើងបានឲ្យគាត់និយាយក៏អស់ចិត្តឲ្យគាត់ធូរហើយចាប្រហែលជាគាត់បាក់ចិត្តខ្លាំងណា បាទបាទបាទអូខេតោះហ្នឹងហើយចាប់ហើយអ្នកមីងអូខេបាទ មើលមើលពេលដែលខ្ញុំតែផ្ដាំពេលដែលដើរចេញមកគាត់ថាម៉េចថ្ងៃថ្ងៃពឹងលើច្បាប់ច្បាប់ធ្វើក្តរអី អើចា ហ្នឹងហើយអូខេ ច្បាប់អត់មានធ្វើក្តរអីអញបានទេខ្ញុំដាក់ពាក្យចូលប្តឹងម្ដងទៀតគឺនៅស្ងាត់ស្ងៀមនៅក្នុងនៅស្ងាត់ស្ងៀមនៅក្នុងបានខ្ញុំថាបើនៅនឹងទៀតពងមន់ជុលនឹងថ្មពងមន់ត្រូវបែក ចាចា ត្រូវឡើងមកនេះដើម្បីជំរះព្រោះអីពងមន់សបកស្ដើងណាស់ ចាមីង ដុំថ្មវាវាក្រាស់វាធំខ្ញុំខ្មាចធ្វើអីនឹងបាននឹងដុំថ្មទេមានតែខ្ញុំឡើងមកនេះពឹងដល់អស់លោកតូចធំនៅនេះជួយមើលខុសត្រូវតើខ្ញុំត្រូវ អាឡូចា គេធ្វើបាបនឹងតើខ្ញុំត្រូវរងគ្រោះយ៉ាងណាសូមអស់លោកទាំងអស់ជួយមើលជួយស្ដាប់ជួយលឺឲ្យខ្ញុំផងហើយជួយកាត់ឲ្យខ្ញុំផងតើទឹកលុយខ្ញុំនឹងខ្ញុំត្រូវពឹងលើច្បាប់ច្បាប់ធ្វើក្តរអីគាត់មិនបានមែនឬមួយយ៉ាងម៉េច ចាចាអ្នកមីង តោះអូខេ អ អរគុណ ធិស្ឋានដល់ មក មកហើយ បាទអូនជួយ ចាយើងសុំសម្រាប់ បាទអូខេយើងសូមសម្រាប់ឲ្យប្រិមិត្តរបស់យើងអរគុណច្រើនប្រិមិត្តដែលកំពុងតែបាទតាមដានស្ដាប់ពីស្ថានីយ៍វិទ្យុ ABC បាទអរគុណអ្នកមីង Jelly Fiber ABC សម្រាប់អ្នកដែលទល់លាមក B70 200 300